ហើយកូនចៅនឹងដាច់ស្ទៀមឯងព្រះព្រះព្រមព្រះក្នុងទៀតព្រះកន្លងនៃព្រះយើងអ្នកមានអីពាក្យវិញឆ្ងាយព្រោះអីមិនសូវចេះនិយាយទេសូមជួយមេផលកូនចៅបានបងស៊ីមានបានជាជុំដូចចិត្តអំផងទេព្រោះគេឡើងនៅកណ្ដាលដើមព្រោះស៊ីមានប្រកបការងារអីបានផ្នែកលោកគេដឹកស្នាកូនស្នាយ៉ាងណាព្រមបានសម្រេចដូចទីផ្សារគ្រប់គ្រប់គ្នាសាធុសាធុសាអីអត់ចេះនិយាយឡើងហូហាបាទនិយាយទៅចុះបងផងមានកូននេះធ្វើភ្លេងແມ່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 ແម៉ោបាទប្រចាំមកជាមួយដល់ដែកគុណអូប្រចាំសូមអស់លោកអណាក់ចំចាំចំណាំទុកហើយគឺថាបល័យគឺថាសុខចិត្តពូលីសុខប្រែប្រឹងស្រាប់ទីចិត្តរីរីគឺចំណាំទុកសាកសុខសាំងលីចំចាំប៉ុន្តែទុកទុកអ្នកម្ដាយសូត្របាត់អីទីព្រះគុណម៉ែអូព្រះគុណអ្នកម្ដាយព្រះគុណម៉ែណាប្រចាំសូមអស់លោកអណាក់ស្ដាប់ទីណាខ្ញុំព្រះករណាសូមនមស្ការថ្វាយបង្គំដល់គុណព្រះរតនត្រ័យកាយទាំង3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ជាត្រៃរតន៍ដ៏ឧត្តមឧត្តមសក្ដិគុណពុះលើលោកជាទីគោរពកោតក្រែងជាទីពឹងទីរលឹកនៃខ្ញុំព្រះករណាស្មារតីជីវិតសពសពកាលសូមគោរពលោកយាយបាសិកាម្ចាស់ដើមបុណ្យនិងកូនចៅទាំងអស់និងក៏សូមជម្រាបសួរបងប្អូនមិត្តធម៌ទាំងអស់ដែលបានមកចូលរួមក្នុងពិធីបុណ្យនេះថ្ងៃនេះគឺជាថ្ងៃដ៏មហោឡារឹកណាស់ដែលកូនចៅទាំងអស់បានគោរពធ្វើពិធីបុណ្យកតញ្ញូគោរពជូនអ្នកម្ដាយនាងខ្ញុំក៏ខ្ញុំព្រះករុណាមកចូលរួមបុណ្យសូមសូត្រសូត្រជូននៅកំណាព្រះគុណម៉ែដូចតទៅព្រះពុទ្ធត្រាស់ដឹងពីធម្មជាតិរូបធាតុនាមធាតុត្រង់សំដែងសត្វលោកនៅលើកម្មចាត់ចែងពេលនេះសូមថ្លែងពីម៉ែឪនៅពេលមានកោពី3ខែបើម៉ែលិខិតមិនឲ្យនៅកូននៅក្នុងផ្ទៃច្បាស់ជាត្រូវមិននៅបង្កើតឃើញសូសែងគុណម៉ែតាំងតែកោចាប់ដើមត្រង់កោពុះផើមត្រមលំបាកដេញដើរដូចរោគតាមអសរាតម្រាំកូនចាស់ចេញពីផ្ទៃពេលឆ្លងទន្លេម៉ែឈឺខ្លាំងចិត្តតាំងកាយប្រឹងប្រមដោយភ័យមិនដឹងយ៉ាងណាចិត្តមកមីភ័យខ្លាចកូនស្ងួនសូនសង្ខារលោកកូនកើតបានជាទារកម៉ែថើបចិញ្ចក់សពកាយាបីបងថ្នាក់នោមពេញហត្ថាមេត្តាប្រៃឈាមជាទឹកដោះនៅពេលកូនឈឺម៉ែរក្សាបីផ្ទុកអរាដោយចិត្តស្មោះកូនឈឺម៉ែភ័យមុខស្លាំងអស់មិនសម្រាន់សោះវល់វល់ព្រឹកនៅពេលកូនជាម៉ែសប្បាយចិត្តម៉ែបណ្ណាយមានតែនឹកឃ្លាតឆ្ងាយបន្តិចចិត្តវល់វល់រលឹកដល់កូនវិលវិញភ្លាមអង្គុយអង្គិលក្រោកឈរដើរទៅតាមដំណើរម៉ែព្យាយាមខំបង្ហាត់កូនដោយមិនទៀមក្នុងនាមជាគ្រូអត្តមក្រៃនោមជុះហូបចាប់ស្លៀកដណ្ដប់
ចំណេះចេះសពប្រចាំថ្ងៃសំដីភាសាមាយាទថ្លៃកូនកុំសង្ស័យក្រែងឥតគ្រូកូនចេះមួយមុខម៉ែអម្ដងអួតប្រាប់អ្នកផងមិនចាំយូរម៉ែលឺយ៉ាងណាមិនគិតគូបន្ធូរកង្វល់ដោយផ្ពល់កូនកូនខំបន្តិចឪម៉ែសប្បាយទោះអត់ប្រាក់ចាយក៏មិនស្ដីខិតខំធ្វើការទាំងយប់ថ្ងៃនឿយហត់ម្ដេចម្ដីមិនដែលធ្ងរជូតក្បាលក្រមានៅហាលថ្ងៃយកដៃជូតញើសដែលវាហូរពេលនឹកដល់កូនចិត្តទន់ទោញើសហូរមិនស្មើចិត្តស្រឡាញ់មានគេសួរថាខំអ្វីម្ល៉េះថ្ងៃក្តៅសឹងឆេះមិនចេះចាញ់ម៉ែឆ្លើយថាព្រោះកូនសំឡាញ់គ្នាខ្លាញ់រកប្រាក់តាមផ្លូវត្រូវព្រះម៉ែយកខ្នងបាំងកម្ដៅថ្ងៃយកទ្រូងខ្លាំថ្លៃជាទីចម្រុះគុណម៉ែជាមនុស្សឲ្យកូនបានជ្រកខ្នងម៉ែពងពោកូនសុខមនោរម្យទ្រព្យដែលសំខាន់គឺខ្លួនប្រាណម៉ែតែម៉ែបង្វែរយកធ្វើត្រនំម៉ែខ្លាចភ្លុះភ្លៀងចាញ់ខ្លាចកូនយំកូនរស់បានធំម៉ែចាស់ទ្រត្រោមម៉ែអើគឺជាគ្រូពុទ្ធាចារ្យនិងជាទេវតាផុតនៅក្នុងផ្ទះម៉ែអើជាព្រំព្រមទាំងជាព្រះកូនក្រាបសំពះបានបុណ្យខ្លាំងណាស់បានមានឧបការគុណដល់លឹះលុបនេះហើយតែកូនប្រុសស្រីទាំងអស់បានស្គាល់នៅឧបការគុណរបស់អ្នកម្ដាយនិងលោកឪពុកដ៏ធំធេងនេះក៏បានមូលមតិគ្នាប្ររព្ធធ្វើពិធីបុណ្យកតញ្ញូជូនដល់អ្នកម្ដាយដោយចិត្តរីករាយនិងជ្រះថ្លាបានក្រាបសំពះជូនបុណ្យហើយកូនទាំងអស់ក៏បានបន្លឺនៅសូរសៀងវាចាយ៉ាងពីរោះរណ្ដំដូចតទៅបបិទ្ធមេត្តានឹងបៃតាក៏នឹកខ្លោចសាពេកអំបៃតាំងពីកូនកើតមានរូបកាយលោកតាខ្វល់ខ្វាយថែរាំងសាអោលោកម្ចាស់ថ្លៃអើយវិសេសលុនលោករងទុំធន់ពន់ពេកណាលោកខំចាប់បីអស់មូនពីមិនអាចពរនីឲ្យអង្បានហេតុនេះកូនសោមៃកងអញ្ជលីលើកហាត់ទាំងពីបន្ទន់ប្រានបងគុំបាទីព្រះសែងសាន
ន្មានសូមប្រណីម្ចាស់នឹងសោយកាលកូនណៃត្រយំលោកស្ទុំមកថ្នមត្រកងបីជ្រៀងបំពេកូនដោយប្រំប្រៃដោយចិត្តណៃមេត្រីប្តីកូនណាទឹកមោទឹកមាត់ណៃទីលាមកផងទាំងគ្រឿងសើមកផងនីនេះលោកចាប់លោកកាន់លោកស្រវាលៀងដោយហាត់ថាមិនចិនឆ្អន់បបិតមេត្តាអើយមានគុណធ្ងន់បៃតាមានគុណវិសេសលន់កូនសោមគោរពព្រះគុណធ្ងន់សោមព្រះងាយសោភ័ណ្ឌបានសែនសានកូនសោមគោរពម៉ៃជួនបន់កសលដំកល់ចេតនាដោយក្លាហានបន្ទាននានាដែលកូនបានធ្វើទាំងងាយប៉ុន្មានជូនទៅលោកសូមលោកទទួលហើយដោយសោមនោចិត្តកូនត្រង់ស្មងជូនទៅអ្នកដោយកូនបានពលពាក្យសាច់ចាក់ក៏រົບមកជូនអ្នកគ្រានេះហសូមគោរពជូនបងប្អូនអ្នកម្ដាយនិយាយទឹកចិត្តរបស់កូនទាំងអស់សូមអ្នកម្ដាយអនុមោទនាដល់សេចក្តីជ្រះថ្លាអំពីកូនសូមអនុមោទនាបុណ្យកតញ្ញូសូមអនុមោទនាបាទគាត់រៀបរាប់ល្អណាស់ហ្នឹងហើយគុណចៅស្ដាប់តាព្រះព្រំព្រះព្រំណាព្រំមុខ4គឺមេត្តាករណាមុទិតាឧបេក្ខាបើចង់ពួនចៅសូមចង់ចាំអ្នកណាបានធ្វើបុណ្យជូនអ្នកម្ដាយកំពុងខែភ្លឺបាទអ្នកនោះតែងតែរកស៊ីមានបានកើតកាលវាលគុំត្រជាក់ត្រជុំសម្បត្តិសម្បូរបាទសម្បត្តិសម្បូរទៀតណាហូរចូលលើគ្រឹកវាដូចជាចាក់ប្រាក់ដូចជាគោខ្ញុំកណ្ដោប្រើមិនខ្វះមានផ្ទះធំត្រនំខ្ពស់គេឈ្មោះបរុពិសាហើយគឺទីកន្លែងណាសូមឲ្យបានសុខសប្បាយទាំងក្រុមគ្រួសារនិងកូនចៅញាតិមិត្តបងទាំងឡាយ
សូមឲ្យបានសុខសប្បាយជារៀងរហូតតទៅវងសូមអនុមោទនីណាពេលចឹងយើងនៅតែនមស្ការហើយសមាធិសិលយើងនៅសំខាន់ណាយើងទូសួននិទានមានតែសិលនោះដៃគុណមានគណាបាទអរគុណចាំតាមមានមានវត្តគណាប្រចាំសូមបដិជគុណបាទលើល្បីល្បាញណាមានវត្តទៅរស់ឲ្យស្ដាប់បាទមិនមានគុណមកហោបាទតាមទិយសាខ្ញុំបងចាស់សូមមស្ការចំពោះពុទ្ធិបត្រីរតទាំង3មានពុទ្ធិរតបឋមរតនិងប្រសង្ករតដែលសេចក្តីគ្រប់ជាថ្លាសពសកាសូមនមស្ការចំពោះព្រះគុណចតិការទាំង2វត្តប្រកាសណាព្រះអង្គក្រើនពួរយាយោពុទ្ធបសៈប្រុសស្រីយាយមិត្តជិតឆ្ងាយទាំងអស់ដែលបានជួយជួយរួមក្នុងកម្មវិធីបុណ្យចម្រើនជួនមយុបាសិកាជូវណ្ណារីដែលកើតឡើងដោយសេចក្តីជ្រះថ្លាក្នុងការបូជាគុណមកឃើញសារពិសេសតាម Facebook ផ្សងមិញជូពួរយ៉ាងទៅថាមានផ្កាមាននំពេកគូកំណើតញោមសម្បត្តិនៅបរោះចឹងក្នុងឱកាសពេលនេះញោមបានស្ដាប់បាសិកាសំចន្ទីក្រៃរាប់ពីគុណវិស្ដីល្អរបស់លោកលោកចាបានរៀបរាប់ហើយក្នុងអាត្មាព្រោះតែគុកពេញបន្ថែមទៅលើសេចក្តីនោះតែប៉ុណ្ណោះទេវាក៏ពិតការរៀបរាប់ពីសេចក្តីល្អពុគុណរបស់អ្នកម្ដាយអស្ចារ្យណាស់ទៀតប៉ុន្តែសំខាន់យើងកូនចៅប្រុសស្រីមានម្ដាយធ្វើបំជូនទៀតអស្ចារ្យខ្ញុំសម្បត្តិជាដើមពពួរបងប្អូនកូនចៅទោះបីថានៅឆ្ងាយយ៉ាងណាអ្នកតន្ត្រីខ្លះអត់មានម្ដាយធ្វើបុណ្យជូនទេទៀតចាខ្លះរួចទៅឈ្មោះម្ដាយនិងឈ្មោះអីផងប៉ុន្តែសំខាន់យើងមានឱកាសបានអ្នកដ៏មានគុណនៅជាមួយហើយធ្វើសេចក្តីល្អសន្សំពូជជាធំទៀតកណ្ដាប់យើងគោរពឈ្មោះអ្នកដ៏មានគុណព្រះសម្ពុទ្ធព្រះអង្គលោកចាត់ទុកថាយើងត្រូវសំពូជាធំញោមលើកដៃថ្វាយបង្គំចំពោះអ្នកម្ដាយ3ដងម្ដងស្ដាប់ពាក្យទូន្មានរបស់លោកដោយសេចក្ដីគោរពចាត់ទុកថាញោមត្រូវសំពូជាធំនរៈបុគ្គលណាកសាងបែបនេះទេវតាថែរក្សាប៉ុន្តែនរៈបុគ្គលណាមិនធ្វើសេចក្ដីគោរពចំពោះអ្នកដ៏មានគុណទេទេវតាឃ្លាតចាកឆ្ងាយហើយទោះបីលោកចាពួងសួងដល់មហោទរៈទេវីសូមជួយបីខែបាច់ខែរសាក៏ប៉ុន្តែកូនចៅប្រុសស្រីនោះមិនគោរពគុណទេទេវតាអធានមកខែរសាទេទៀតទេវតាណាខែរសាកូនអកតញ្ញូទេវតានោះបីក្បាល7ភាគណាប៉ុន្តែបើកូនចៅប្រុសស្រីណាធ្វើសេចក្តីល្អចំពោះលោកមានកិរិយាថ្វាយបង្គំជាដើមទេវតានោះត្រូវតែខែរសាទេវតានោះមិនខែរសាបែកក្បាល7ភាគដែរព្រោះនេះជាគុណហេតុអីបានជាប្រសាពុទ្ធព្រះអង្គលោកលើកតម្កើងនៅសេចក្តីល្អយ៉ាងដូច្នេះបកតញ្ញូកតវិទីជាប្រធាននៃកុសលធម៌ទាំងពួងអរលោកអ្នកពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបំពេញមិននៅជាទូនាទីជាកូនល្អណាគ្រប់គ្រប់ទៀតទាំងសំបីតែព្រះអង្គ
យកយកកំណើតកើតជាសត្វទេវឆាលំបាកយ៉ាក់យ៉ាប់ក្នុងជាតិកំណើតនេះព្រះអង្គធ្វើគុណគ្រប់សពបែបយ៉ាងទាំងអស់ធ្វើគុណចំពោះអ្នកមានគុណក៏ធ្វើគុណចំពោះញាតិមិត្តជិតឆ្ងាយដែលរស់នៅជុំគ្នាក៏ព្រះអង្គលោកធ្វើដែរដោយសង្គ្រោះញាតិជាដើមណាយ៉ាងនេះជាសេចក្តីល្អតែយើងគេគ្រប់គ្នាជាពិសេសកូនចៅប្រុសស្រីដែលប្រាថ្នានៅសេចក្តីសុខសម្រាប់ជីវិតជាបច្ចុប្បន្នផងប្រាថ្នាពូជជាធំសម្រាប់អនាគតជាតិផងគួរបង្អោបចិត្តទៅដោយសេចក្តីគោរពទាំងកុំប្រមាទទោះបីថាលំបាកយ៉ាក់យ៉ាប់ណាណាដូចញោមស្ដាប់បាសិកាសូមកំណើបាញ់បាញ់ដែលអ្នកតន្ត្រីផ្សេងពីលោកពិបាកធ្វើទាំងរូបរាងកាយយកទៅធ្វើជាពង្គន់ជាបន្ទុកទឹកគ្រប់តបបែបយ៉ាងទាំងអស់ក្លឹបទឹកខ្មាស់ក្លឹបទឹកទៀនយករូបរាងកាយយកទៅបាំងយកទៅគ្រប់ដើម្បីឲ្យកូនបានសុខនេះជាសេចក្តីពិតដែលអ្នកតន្ត្រីផ្សេងពីលោកមិនអាចធ្វើបានទេដូច្នេះលើកឡើងមកប៉ុណ្ណេះដើម្បីញ៉ាំងសេចក្តីជាថ្លាដែលកូនចៅប្រុសស្រីគ្រប់រូបទាំងអស់បានមុំមតិគ្នាជាឯកឆន្ទប្រមូលព្រមដើមនៅកម្មវិធីប៉ុននេះមិនមួយថ្ងៃពីរថ្ងៃធ្វើកើតទេតាមលោកគ្រូចារិកាលោកថា4 5ខែមកក៏នឹងមន់លោកអញ្ចឹងអញ្ចឹងនេះការគិតដើម្បីជួបជុំគ្នាត្រូវសុំច្បាប់ធ្វើការងារមកបំពេញបុណ្យកុសលជូនអ្នកម្ដាយនេះមិនធម្មតាទេអញ្ចឹងយើងបងអោមចិត្តទៅដល់សេចក្តីជ្រះថ្លាដែលលោកមានជួនអាយុ80ឆ្នាំហើយនេះចាត់ទុកថាជាសំណាងជាបុណ្យជាកុសលសម្រាប់ញោមកូនចៅប្រុសស្រីទាំងអស់ហើយបានឱកាសធ្វើសេចក្តីល្អចំពោះលោកមានតិចធ្វើតិចនៅឆ្ងាយធ្វើតាមឆ្ងាយនៅចិត្តធ្វើតាមចិត្តទៀតយ៉ាងហោចណាស់ក៏ខលទូរស័ព្ទសួរសក្ដិតុកតុកម្ដាយយ៉ាងណាយ៉ាងម៉េចម្ដាយសบายចិត្តទៀតនឹងព្រួលខលទៅវិញនឹងមួយថ្ងៃពីរបីដងដូចនៅឆ្ងាយណាម្នាក់នៅចិត្តអីទេឃើញព្រឹកឃើញល្ងាចនេះជាសេចក្តីល្អដែលយើងគួរសន្សំញោមសន្សំឲ្យច្រើនពពុទ្ធលោកដើរតាមផ្លូវនេះឯងញោមដើម្បីបានត្រាស់ដឹងនៅរុត្រសម្មាសម្ពុទ្ធញាណពិបាកឡើងក្នុងលោកគឺបំពេញទៅកតញ្ញូកតវីទីនេះឯងគ្រប់គ្រប់ជាទោះបីតែព្រះអង្គយំយកកំណើតកើតជាប្រពោធិសត្វនៅជាប្រពោធិសត្វណាស់កើតជាសត្វទេវឆាណាលោកបំពេញនៅកតបកិច្ចជាកូនល្អនៅឯងគ្រប់ពេលគ្រប់ពលាទាំងអស់ដូច្នេះញោមបានឱកាសបានកើតជាមនុស្សមានកាយសម្បទាគ្រប់គ្រាន់និងមានសតិបញ្ញាស្មារតីសម្ពួរដើម្បីនឹងធ្វើសេចក្តីល្អរបស់លោកជូនលោកមានតិចធ្វើតិចចឹងចូលរួមប៉ុណ្ណឹងទៅណាដើម្បីញ៉ាំងសេចក្តីជ្រះថ្លារបស់កូនចៅប្រុសស្រីគ្រប់គ្នាទាំងអស់ឲ្យបានជាប្រយោភាពតរៀងទៅបុណ្យកុសលទាំងឡាយកើតឡើងពីមិសិទានធម្មទានក្នុងកាលបច្ចុប្បន្នសូមជូនបាសការជូវណ្ណារីដែលមានជួនអាយុ80ឆ្នាំហើយសូមមានសុខភាពល្អបានជាប្រឡប់បានឱកាសកូនចៅប្រុសស្រីធ្វើសេចក្តីល្អដើម្បីបានជាបុណ្យជាកុសលសម្រាប់បាសការផងដើម្បីបានជាបុណ្យជាកុសលសម្រាប់កូនចៅប្រុសស្រីគ្រប់រៀនគ្រប់គ្នានឹងបានជាអង្គបាទទីស័យធ្វើឲ្យរួចចាក់ទុកទាំងពួងឯតាអនាគតជាកំបីព្រៀនព្រឹទ្ធជាបការៈដល់ទីឡើយសូមអនុមោទនីសាទុកសាទុកគិតថាយើងស្ដាប់ព្រះធម៌នេះហើយអាចជួយជន់អាសប្បរោះដែលមានសទ្ធាឲ្យក្លាយមានមោទនីបាទព្រះធម៌នេះអាចជួយជន់ច
បាទពីលឲ្យមកក្លាយជាបណ្ឌិតបច្ចឹងយើងបានស្ដាប់ព្រះធម៌ដែលព្រះតេជគុណមានសារតិកាបញ្ញុលយពុទ្ធបរិស័ទទាំងអស់គ្នាសូមចង់ចាំចំណាំទុកទុកព្រោះអីចិត្តជាបុណ្យបុណ្យជាសុខដោយលោកសម្បត្តិបាត់សុខព្រៃទូណាលោកស៊ីមសម្បត្តិហើយនឹងប្រពន្ធឈ្មោះដែរអូអឺសំសុខមនីឈ្មោះអស់ណាចាស់សុខហៀបមុនមកដែរសុខហៀបបាទចាស៊ីមសម្បូរដែរបាទចាស៊ីមចន្ទរាមកដែរអោបាទតែចង់សុខទេវតាជួយចង់ចាំចំណាំឈ្មោះណាបានបុណ្យច្រើនណាស់ណាបញ្ចង់យើងធ្វើយ៉ាងណាទេណាបានបញ្ចង់បដិគុណមកមកកណាកណាបញ្ចង់យើងបែរមុខទៅខាងពុទ្ធរូបបាទខាងក្រោយគឺមានពុទ្ធរូបខាងមុខមានដែរបាទបាទបញ្ចង់អុជទេបាទម្ចាស់ដើមទានឬប្រធានដើមបុណ្យមិនបានទេណាបានលោកសម្បត្តិទៅអុជទេណាអុជទេអុជធូបទៅបាទយើងមានមួយទៀតហើយអុជបន្តណាបាទយើងធ្វើបុណ្យធ្វើទានយើងពឹងអាធូបពឹងទានណាយកអុជយកអុជទៀតឆាហើយអីអត់ទីមកបាទអត់ទៅត្រង់ទៅបានទៅត្រង់ណាអត់ទៅថ្មីមួយទេនេះចាំទៅផ្លេចចឹងធូបយកមកថ្មីមួយមកឲ្យថ្មីទៅអីគាត់ឈប់គាត់ឲ្យយកឲ្យសិនទៅគាត់ចាំទៅអានេះមកទៅអនុមក